បាទសួស្តីបងប្អូនខ្ញុំជួបគ្នានៅលំហាត់លីមីតលេខ17តាមសន្យាមកអញ្ចឹងលំហាត់លេខ17នេះគឺលំហាត់ឈាមមាសទី1បាទថ្នាក់វិទ្យាសាស្ត្រឆ្នាំ2014បាទដើម្បីបានទស្សនាលំហាត់លីមីតដែលធ្លាប់ចេញប្រឡងតាមលំដាប់លំដោយងាយស្រួលក្នុងការទស្សនាសូមបងប្អូនចូលទៅកាន់ playlist នៅក្នុង channel YouTube របស់ខ្ញុំបាទបាទយើងបានកណនីចំនួន17លំហាត់ហើយបាទឥឡូវយើងមកខាត់ពេលយើងកណនីលីមីតរបស់យើងតាមដងមកកណនីលីមីតឈោមមាសទី1ថ្នាក់វិទ្យាសាស្ត្រឆ្នាំ2014លេខ17លីមីតវិទ្យាសាស្ត្រនៃ x^(x) នៅលើរំលែកខណ្ឌ x បាទអញ្ចឹងចំពោះលីមីតហ្នឹងយើងចំនួន0ចុះអង្គខាងទៅគឺ0ក្រែគឺ0បាទដក0គឺ0បាទអញ្ចឹងនៅ0ក្នុងក្រង0ឡើងខាត់0គឺ0បាទអញ្ចឹងលីមីតនេះមានរឿងមិនកំណត់0និង0បាទអញ្ចឹងបងប្អូនសេប្រាប់ពីបន្តិចមកបាទអញ្ចឹងមានរៀងមិនកំណត់0នៅលើ0បាទបាទដល់សារលីមីតយើងតម្លៃដាច់ខាតបាទជាប់តម្លៃដាច់ខាតអញ្ចឹងការដោះស្រាយរបស់យើងមាន2ករណីបាទឥឡូវយើងទៅមកបន្តិចសិនបាទទៅបន្តិចសិនឬក៏យើងអាចទៅអត់កើតទេបាទយើងចាប់អិចចេញយើងក៏សម្រួលអត់បានឥឡូវយើងដាក់ចេះចាស់បាទចំពោះបាទយើងសិក្សា2ករណីបាទចំពោះអិចធំជាង0បាទឬយើងអាចនិយាយថានេះគឺជាលីមីតបាទលីមីតអីទៅបងធំជាង0រៀងធំជាង0បន្តិចគឺលីមីតស្ដាំបាទលីមីតខាងស្ដាំបាទខាងស្ដាំ0បាទខាងស្ដាំបាទបាទសម្រាប់បងប្អូនយល់ហើយកន្លែងហ្នឹងបាទសម្រាប់អ្នកសិក្សាបាទពួកគ្នាបាទឬក៏យ៉ាងណាទស្សនាវីដេអូសិនណាបងប្អូនឲ្យយើងហាត់ធ្វើបាទតោះខាងស្មាបាទដាក់ស្មាចេះតែម្ដងបាទលីមីតតិចខិតចិត្ត0ខាងស្ដាំគឺ0បូកបងប្អូនបាទធំជាង0តិចបាទអានេះយើងចាប់ជាកតាបងមានអីក្រែនឹងអីយើងចាប់អិចជាកតាបាទយើងចាប់អិចជាកតាមកអានេះអិចគុណនឹងប្រមាណចេញអីក្រែវិញបងប្អូនបាទគុណនឹងអិចបាទពួកអិចគុណនឹងអិចទៅបានអិចក្រែដាមកដកហើយអិចគុណនឹងប្រមាណឲ្យចេញអិចបាទគុណនឹង1បាទនេះបាទនេះគឺចាប់ជាកតាចាប់បែបហ្នឹងបាទនៅលើបាទនៅលើពេលប្រឡងបងប្អូនប្រើបន្ទាត់ដែរទៅបងអូនវាស្អាតបាទកាលខ្ញុំប្រឡងមានបន្ទាត់ណាបងប្អូនអើយមិនដែរដឹងលេងតែដៃកញ្ញាញ់កញ្ញាញ់ពេញហ្នឹងបាទកាលប្រវិញអត់មានប្រាំងឈរមាសលេងតែលេងមានដឹងណាបងប្អូនតម្លៃខាតនេះអិចបងប្អូនបាទយើងចេញមកបាទយើងចេញពីតម្លៃខាតមកវាបោកអិចខិតចិត្ត0ខាងបោកអញ្ចឹងចេញមកបោកបាទអញ្ចឹងបោកអិចបាទអញ្ចឹងបោកអិចនៅខាងមុខគេមិនអាចដាក់ទេបាទសញ្ញាបោកគេដឹងតែមានអញ្ចឹងយើងសម្រួលណាបានបងប្អូនបាទយើងមើលនេះគឺ x និង x បាទអញ្ចឹងសម្រួលវាចាំបាទ x សម្រួល x អស់បាទអញ្ចឹងបានលីមីតថ្មីបាទលីមីតថ្មីរបស់យើងស្មើបាទលីមីត x ខិតចិត្ត0ខាងស្ដាំបាទខាង0បោកណាបាទនេះនៅលើមួយយើងមិនសេះទេយើងសេះតែប៉ុណ្្នេះមកបាទសម្រួលអស់គឺនៅមួយអញ្ចឹងបានវាចេះបាទបាទពីបាយមួយយើងមិនអាចសេបបងប្អូនបាទយើង0ចូលបាទបានចំឡោយបាទយើង0នេះ0ស្មើទៅមុខតែម្ដងបាទស្មើតោះចឹងកន្លែងនេះ0បាទ0ដក1ដក1បាទដាក់ចេះតែមកបាទពេលយើងប្រឡងដាក់ចឹងក៏បានដែរបងប្អូនបានបន្ទុកពេញនេះគ្នាបាទ
ចឹងចំពោះនឹងឃើញស្មារតី1បាទចំពោះ x ធំជាង0បាទនេះចំពោះ x ធំជាង0 limit របស់យើងគឺឃើញដក1បាទមួយទៀតយើងសិក្សាករណីចំពោះ x តូចជាង0វិញបាទចំពោះ x តូចជាង0បាទឬយើងអាចនិយាយថាវាជា limit limit ឆ្វេងបាទពេលបងប្អូនប្រឡងបាច់សរសេរទេអា limit ឆ្វេងហ្នឹងបាទមកសេះទេបាទយើងមិនត្រូវការសេះបាទតែទីនេះសេះទៅដើម្បីឲ្យបងប្អូនមើលយល់បាទបាទអញ្ចឹងយើងបានមិនបងប្អូនណាឡើយសេះលំហាត់មួយវិញសិនវាមើលអត់ឃើញនៅលើនោះបាទអញ្ចឹងលំហាត់របស់យើងគឺ limit x ខិតជិត0បាទនៃ x ការ៉េដក x នៅលើតម្លៃលេខខាន x បាទចេះតែមកបាទលេខខាន x បាទឥឡូវយើងបានបងប្អូនស្មារបាទស្មារយកម្ដងដាក់ចឹងទៅសំណុំមើលណាបាទអញ្ចឹងស្មារ limit បាទ limit ខាងឆ្វេងគឺ limit x បាទបាទគឺ x ខិតជិត0ដកបាទឆ្វេងហ្នឹងឆ្វេងគឺតូចជាង0បន្តិចបាទនេះគឺយើងចាប់ x ដូចគ្នាដែរនេះ x ការ៉េ x យើងចាប់ x 1បាទចាប់ x បាទអញ្ចឹងមិញ x គុណនឹង x បានចេញ x ការ៉េវិញបាទឬហោចដក x គុណនឹង1បានចេញ x វិញបាទដូចដើមបាទនៅលើបាទនៅលើនេះតម្លៃលេខខាន x យើងចេញមកក្រៅមកបាននេះ x យើងខិតចិត្ត0ខាងដកអញ្ចឹងចេញមកដកឲ្យបាទខាងដកបាទចេញមកដកបាទតម្លៃអវិជ្ជមានចេញមកដកបាទអញ្ចឹងយើងមើលកន្លែងណាស្រួលបានបងប្អូនបាទនេះគឺ x នឹង x ស្រួលបានមិនចេះបាទស្រួលមក x នឹង x បាទបាទអញ្ចឹងតទៀតស្មារ limit x ខិតចិត្ត0ខាងដកបាទនេះ x x សម្រួលអស់នេះសម1បាទអញ្ចឹងដាក់ចេះមើលដាក់ចេះសិនបាទនេះដក1នៅលើបាទដាក់ចេះសិនដើម្បីបងប្អូនយល់កាន់ច្បាស់បាទសម្រាប់បងប្អូនយល់បន្ទាប់ពីមើលវីដេអូនឹងហើយបងប្អូនយល់ហើយបងប្អូនទៅយកវិធានលំហាត់ហ្នឹងយកមកអង្គុយធ្វើខ្លួនឯងបងប្អូនបាទធ្វើឲ្យស្ទាត់មកកន្លែងបើភ្លេចបងប្អូនបើកមើលវីដេអូវិញទៅបាទប៉ុន្តែបងប្អូនចេះហើយគឺយើងវឹកហាត់ធ្វើទៀតយើងធ្វើហើយធ្វើទៀតឲ្យវាស្ទាត់ព្រោះប្រឡងមានតែម្ដងបាទអញ្ចឹងនេះយើងចែកសញ្ញាបងប្អូនបាទចែកមកបោកចែកនឹងដកគឺបានដកយើងដាក់ចំកដាលមកបាទស្មារចេះបាទស្មារ limit x ខិតចិត្ត0ខាងដកបាទដកមកបាទឥឡូវដាក់ចេះយើងប្រើចេះដកដក1បាទបាត់គ្នាមកវិញបាទសូមបងប្អូនយល់បាទតោះឥឡូវយើងចំនួន0ចូលបងប្អូនបាទចំនួន0ចូលមក0នេះបាន0បាទស្មើឥឡូវយើងកាត់ក្នុងហ្នឹងយកចម្លើយតែម្ដងបាទ0បាទ0ដក1ដក1បាទដក1គុណនឹងដកនេះបានបូក1បាទនេះចម្លើយវាគឺបូក1បាទចំពោះ x ស្មើ x តូចជាង0limit របស់យើងស្មើបូក1បាទមិញខាងលើនេះលំហាត់ខាងលើនេះមិញបាទ x ធំ0 limit របស់យើងស្មើ
11បាទអញ្ចឹងចម្លើយ limit មាន2អញ្ចឹងបងប្អូនធ្វើអញ្ចឹងហើយបងប្អូនត្រូវដាក់ដូចនេះដើម្បីបានពិន្ទុពេញបាទដូចនេះបាទ limit ខិត70បាទនៃ x ការ៉េដក x បាទលើបងប្អូនជាជាមធ្វើហើយធ្វើទៀតបាទស្វែងរកលំហាត់សិក្សាបន្តថែមខ្លួនឯងទៀតបានច្រើនបាទរៀនធ្វើមកក្នុងលំហាត់ច្រើនណាស់ក្នុងសភៅក្នុងអ៊ីនធឺណិតតាម YouTube អីហ្នឹងបាទតាម Play Store ក៏មានលំហាត់បាទជាងវាយសោះខ្មែរខ្ញុំចង់បានវាយសាកមើលមានខាត់បងបងប្អូនបាទអញ្ចឹងយើងដាក់បោកដកហ្មងបាទយើងដាក់បោកដាក់ចូលគ្នាបានបាទបោកដក1បាទបាទអរគុណសម្រាប់ការទស្សនាយើងជួបគ្នានៅលំហាត់ limit ដែលធ្លាប់ចេញប្រឡងគឺលំហាត់លេខ18ចេញប្រឡងឈុំមាសលើកទី2បាទឈុំមាសលើកទី2ថ្នាក់វិទ្យាសាស្ត្របាក់ឌុក2014បាទអរគុណជម្រាបលាបាទ